ចារកម្មរបស់ប្រទេសកូរ៉េខាងត្បូងបានអះអាងថាកូនស្រីរបស់លោកគីមចុងអ៊ុនគឺកំពុងតែរៀនសូត្រពីរបៀបដឹកនាំប្រទេសនៅក្រៅពេលដែលរូបគេត្រូវបានលើកដំកើងយ៉ាងឆាប់រហ័សនៅក្នុងរយៈពេល2ឆ្នាំកន្លងមកនេះនេះបាទតាមចារកម្មកូរ៉េខាងត្បូងដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Bloomberg កូនស្រីសំណាប់របស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនកំពុងទទួលបានការបណ្ដុះបណ្ដាលពីរបៀបដឹកនាំប្រទេសនៅក្រោមការលើកដំកើងយ៉ាងឆាប់រហ័សសម្រាប់ក្មេងស្រីរូបនេះដែលបានបង្ហាញខ្លួនជាសាធារណៈកាលពីជាង2ឆ្នាំមុននេះបើតាមចារកម្មកូរ៉េខាងត្បូងដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Bloomberg ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់កូរ៉េខាងត្បូង National Intelligence Service ឬ NIS បានប្រាប់សមាជិកសភាក្នុងសម័យប្រជុំបិទទ្វារនៅថ្ងៃច័ន្ទទី29ខែកក្កដាថាក្មេងស្រី QA ដែលត្រូវបានប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងចាត់ទុកថាជាកូនស្រីសំណាប់នឹងគួរឲ្យគោរពរបស់លោកគីមចុងអ៊ុនគឺជាបេក្ខជនម្នាក់ដែលនឹងក្លាយជាអ្នកបន្តវេនបន្ទាប់នៅក្នុងគ្រួសារគីមដែលបានដឹកនាំប្រទេសចាប់តាំងពីទសវត្សរ៍ឆ្នាំ1940មកលោកលីសង្ខ្វិនជាសមាជិកសភាមកពីគណៈបកកណ្ដាលអំណាច People Power Party ក៏បានប្រាប់អ្នកសារព័ត៌មានក្រោយចប់សម័យប្រជុំសភាដែរថាកូរ៉េខាងជើងបានជ្រើសរើសគីម QA ជាបេក្ខជនបន្តវេននៅក្នុងពេលនេះនឹងកំពុងរៀនសូត្រពីរបៀបដឹកនាំប្រទេសបន្តពីឪពុកគូបញ្ជាក់ថាក្មេងស្រីគីមជូអេបានបង្ហាញខ្លួនជាលើកដំបូងកាលពីខែវិច្ឆិកាឆ្នាំ2022ដោយពាក់អាវធំពណ៌សនិងកាន់ដៃឪពុកគឺលោកគីមចុងអ៊ុនដែលនៅខាងមុខមីស្ទីលប៉ាឡេស្ទិកអន្តរទ្វីបនុយក្លេអ៊ែរដែលក្រុមអ្នកជំនាញជឿថាអាចវាយប្រហារលើសហរដ្ឋអាមេរិកចាប់តាំងពីពេលនោះមកក្មេងស្រីជូអេតែងតែទៅតាមឪពុកជានិច្ចដូចជានៅឯទីតាំងធ្វើតេស្តមីស្ទីលឬព្រឹត្តិការណ៍សំខាន់ផ្សេងនៅកូរ៉េខាងជើង។